នេះគឺជារបៀបភ្ជាប់ម៉ាស៊ីន print EPSON ជាមួយនឹង app ទូរស័ព្ទដៃដើម្បី print ជាមួយនឹងទូរស័ព្ទដៃណាអូខេអញ្ចឹងជាដំបូងគឺយើងត្រូវប្រកាសថាម៉ាស៊ីន print របស់យើងនឹងគឺភ្ជាប់ទៅកាន់ WiFi នៅក្នុងវីដេអូនេះខ្ញុំភ្ជាប់ជាមួយនឹង WiFi របស់ខ្ញុំរួចហើយគឺ TL Family ដែលម៉ាស៊ីន print model 802នេះគឺវា support WiFi អូខេអញ្ចឹងខ្ញុំធ្វើការចូលទៅកាន់ App Store នៅលើ iPhone ដែលខ្ញុំ download EPSON iPrint គឺជា app របស់ម៉ាស៊ីន print របស់ EPSON ក្រុមហ៊ុនវាផ្ទាល់តែម្ដងបាទអូខេអញ្ចឹងខ្ញុំតម្លើងរួចរាល់អញ្ចឹងខ្ញុំគ្រាន់តែធ្វើការចុច open ហើយនៅកន្លែងនេះយើងត្រូវតែ agree នៅ term condition របស់វាមួយចំនួនការតម្លើង software វាតែងតែទាមទារអូខេអញ្ចឹងនៅកន្លែងនេះគឺយើងអាចបិទបានវាជាការណែនាំខ្លីៗនៅពេលដែលយើងចូលមកដល់កន្លែងផ្ទាំង panel របស់វានេះគឺវាឲ្យយើងបើក Bluetooth អញ្ចឹងដោយសារយើងប្រើ Wi-Fi Bluetooth យើងបើកក៏បានអត់ក៏បានដែរនៅខាងលើនេះយើងនឹងឃើញ printer is not selected អញ្ចឹងយើង click នៅលើវាដើម្បីធ្វើការស្វែងរកម៉ាស៊ីន print របស់យើងតាមរយៈ Wi-Fi អញ្ចឹង app ហ្នឹងគឺវា scan តាមរយៈ Wi-Fi ទៅរកម៉ាស៊ីន print មួយហ្នឹងអញ្ចឹងនៅកន្លែងនេះយើងត្រូវតា allow បាទ allow ដើម្បីឲ្យវាស្វែងរកនៅ local network បានអញ្ចឹងការបើកគឺនៅលើទូរស័ព្ទដៃគឺជា default គឺវាបិទបាទអញ្ចឹងយើងត្រូវតែបើកអូខេអញ្ចឹងយើង click នៅលើហ្នឹងវាមាន support ណែនាំរបស់វាដែរអញ្ចឹងយើងចូលទៅកាន់ privacy ហើយនឹងបិទបើកមកនៅលើ iPhone អញ្ចឹងខ្ញុំចូលផ្ទាល់តែម្ដងនៅលើទូរស័ព្ទដៃ iPhone របស់ខ្ញុំទៅរកពាក្យ privacy ហើយបន្ទាប់មកយកពាក្យ local network អញ្ចឹងនៅកន្លែង EPSON iPrint នេះគឺខ្ញុំបើកវាអូខេអញ្ចឹងខ្ញុំត្រឡប់ទៅកាន់ app វិញហើយខ្ញុំធ្វើការ refresh នៅកន្លែង local នេះឬក៏ចាំវាបន្តិចវានឹងធ្វើការ research ម្ដងទៀតអញ្ចឹងបើសិនជាម៉ាស៊ីន print របស់យើងវា online វានឹងបង្ហាញឥឡូវគឺវារកឃើញហើយគឺម៉ាស៊ីន print របស់ខ្ញុំ model EP-802A បាទអញ្ចឹងយើង click នៅលើ select លើវាអញ្ចឹងនៅខាងលើនេះវាដាក់ printer is ready អញ្ចឹងវា ready to print ហើយឧទាហរណ៍ខ្ញុំចូល print document ខ្ញុំ click លើវាហើយខ្ញុំនៅក្នុងទូរស័ព្ទដៃខ្ញុំឧទាហរណ៍ខ្ញុំ print រូបភាពនេះមួយចុះអញ្ចឹងដោយសារខ្ញុំ print ជារូបភាពអញ្ចឹងវាចាប់ automatic គឺ 4x6 inch ទៅតាមរូបភាពរបស់ខ្ញុំអញ្ចឹងដោយសារ printer នេះគឺវាអត់មាន support tray 4x6 ទេអញ្ចឹងបើសិនខ្ញុំអត់បានកែប្រែទេវានឹង load error បែបនេះអញ្ចឹងកុំឆ្ងល់ថាវា paper jam ឬក៏ load wrong អីចឹងអញ្ចឹងយើងត្រូវតែកែប្រែវាអញ្ចឹងដើម្បីកែប្រែបានគឺយើងចូលទៅកាន់ setting ហើយយើងមើលនៅកន្លែង paper size គឺយើងបដូរពី 4x6 មក A4 មកអញ្ចឹងជាទូទៅយើងប្រើជា A4 ទេសម្រាប់បើសិន print មួយនេះអញ្ចឹងបើសិនជា printer ផ្សេងអាច support រូបភាព 4x6 អូខេអញ្ចឹងយើងជ្រើសរើសកែ paper size រួចហើយជ្រើសរើស paper size រួចហើយយើងចុច OK ហើយយើងធ្វើការ print ភាសាទៀតអញ្ចឹងម៉ាស៊ីន print វានឹងទទួលការបញ្ជូនពីទូរស័ព្ទដៃរបស់យើងតាមរយៈ Wi-Fi ហ្នឹងគឺវាកំពុងដំណើរការ printing load ជាភាគរយអញ្ចឹងការបញ្ជូនវារៀងយឺតបន្តិចវាអាស្រ័យលើ processing printer អញ្ចឹងបើយើងកលេចទៅមើល printer របស់យើងគឺវាចាប់ផ្ដើមទទួល printing ហើយអញ្ចឹងនេះគឺជាกระดาษដែលខ្ញុំជ្រើសរើស print តេស្តអំបញ្ញអញ្ចឹងមានន័យថាជោគជ័យហើយអូខេមានតែប៉ុណ្្នឹងទេការភ្ជាប់របស់យើងគឺជោគជ័យដោយអត់មានបញ្ហាអីទេអញ្ចឹងវា print បានធម្មតាសង្ឃឹមថាអ្នកនរគ្នានឹងចូលចិត្តវីដេអូនេះ